កន្លែងហ្នឹងតកូនច្រើនទេយើថានៅកន្លែងហ្នឹងតកូនច្រើនទេថានៅកន្លែងហ្នឹងតកូនច្រើនទេបាទនោះចុះទៅឆ្លើងទីយំងើយទេទឹកជ្រៅទេយីបាទគេហាត់ទឹកជ្រៅអត់តាមនេះដល់មិញខ្ញុំថារត់ទៅថតកន្លែងនោះថាក៏ដើរដល់កន្លែងនេះទឹកលិចត្រឹមនេះណាអូឆ្លើងលេងមីដាំទឹកចេះទៀតអីអំមីដាំខ្ញុំដាំទឹកដាក់ក្នុងកំប៉ុងហ្នឹងយកស្រស់ថ្ងៃនេះបាទបាទទៀតហ្នឹងហើយ